បាទសួស្តីអ្នកនាងកសុំស្វាគមន៍មកកាន់ Channel ត្រង់ Live កសុំជម្រាបសួរដល់ Team HD ទាំងអស់គ្នាដែរបាទថ្ងៃនេះអ្នកនាងគឺថាថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីចែករំលែកទៅអ្នកទាំងអស់គ្នាម្ដងទៀតហើយប៉ុន្តែវីដេអូនេះគឺមិនមែនជាវីដេអូ Funny វីដេអូ Challenge ឬក៏វីដេអូ Prank ទេវីដេអូនេះគឺជាវីដេអូមេរៀនដែលតាក់ទងពី YouTube ដែលអ្នកទាំងអស់គ្នាសួរខ្ញុំច្រើនមែនទេអញ្ចឹងថ្ងៃនេះគឺខ្ញុំមកធ្វើវីដេអូមួយដែលចង់និយាយអំពីការចាប់ផ្ដើម YouTube ដែលគ្មានលុយអ្នកនាងប្រហែលជាបានឃើញក្រដាស់មួយនេះហើយគឺក្រដាស់មួយនេះគឺខ្ញុំបានដកស្រង់ចេញពី Google ខ្ញុំដកស្រង់មកពីប្រទេសគេមកបកប្រែជាខ្មែរដើម្បីបង្ហាញអ្នកនាងឲ្យអ្នកនាងបានយល់វីដេអូមួយនេះគឺខ្ញុំមាន5ចំណុចដើម្បីចែករំលែកទៅអ្នកនាងសង្ឃឹមថាអ្នកនាងនឹងអាចចាប់យកចំណុចទី1ចំណុចទី2ចំណុចទី3ចំណុចទី4និងចំណុចទី5បើសិនជាអ្នកនាងអាចចាប់យកបានទាំង5ខ្ញុំគិតថាល្អបើសិនជាអ្នកនាងចាប់បានទាំង4ក៏ល្អដែរនឹងហើយបើសិនជាអ្នកនាងចង់ដឹងពី YouTube ច្រើនអ្នកនាងខមមិនខាងក្រោមបានជាសំណួរមកកាន់ញោមមកសួរញោមមកញោមនឹងធ្វើការស្វែងរកចម្លើយឲ្យអ្នកទាំងអស់គ្នាជាអ្នកទាំងអស់គ្នាឆ្ងល់ថាតើយើងត្រូវធ្វើ blog បែបណាតើយើងកាត់តវីដេអូបែបណាហ្នឹងហើយអ្នកទាំងអស់គ្នាឲ្យ comment ខាងក្រោមបានញោមនឹងធ្វើការធ្វើវីដេអូចែកជូនទៅអ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាបានយល់អញ្ចឹងកុំឲ្យខាតពេលយូរតោះទៅ step ទី1 step 1ដែលញោមចង់និយាយហ្នឹងគឺចាប់ផ្ដើមពីអ្វីដែលយើងមានញោមគិតថាអ្នកទាំងអស់គ្នាកំពុងទស្សនាវីដេអូញោមហ្នឹងប្រហែលជាមាន smartphone មួយនៅនឹងដៃនិយាយទៅគឺ smartphone ហ្នឹងគឺអ្នកទាំងអស់គ្នាកំពុងតែមានហើយអ្នកទាំងអស់គ្នាមិនបាច់ចាំចំណាយលុយទៅទិញកាមេរ៉ា Canon GoProG7X ឬក៏ Sony A9 ច្រើននេះគឺអ្នកទាំងអស់គ្នាអាចប្រើកាមេរ៉ារបស់ iPhone របស់អ្នកទាំងអស់គ្នារបស់ទូរស័ព្ទ Samsung របស់អ្នកទាំងអស់គ្នាបានឬក៏មួយទៀតអ្នកទាំងអស់គ្នាមាន laptop អ្នកទាំងអស់គ្នាអាចប្រើជា webcam របស់ laptop បានគឺវាអាចថតវីដេអូបាននេះជាវិធីងាយមួយដែលអ្នកទាំងអស់គ្នាអត់ទាន់មានលុយទៅទិញកាមេរ៉ាថ្លៃៗឬក៏កាមេរ៉ាណាដែលល្អៗមកប្រើអ្នកទាំងអស់គ្នាអាចប្រើពួកវាបានដើម្បីបដាអាសន្នដើម្បីការថតវីដេអូរបស់យើងខ្ញុំដឹងថាអ្នកនរគ្នាដែលទស្សនាវីដេអូខ្ញុំហ្នឹងគឺពិតជាចង់ខ្លាចជា YouTuber ម្នាក់ចង់ខ្លាចជា Creator ម្នាក់ប៉ុន្តែអ្នកនរគ្នាអត់មានសមត្ថភាពក្នុងការទិញកាមេរ៉ាមួយហ្នឹងអញ្ចឹងឥឡូវនេះខ្ញុំនឹងលើកឧទាហរណ៍អំពីខ្លួនខ្ញុំផ្ទាល់ឬនឹងបង Raven Play ខ្ញុំពីមុនគឺមាន iPhone 5S ដើម្បីថតវីដេអូចែកជូនទៅអ្នកនរគ្នាទស្សនាអ្នកនរគ្នាមួយចំនួនប្រហែលជាដឹងហើយថា Channel ខ្ញុំទទួលបានរហូតដល់ 50K គឺដោយសារតែ iPhone 5S មួយចំណែកបង Raven Play គាត់ពីមុនក៏គាត់ប្រើiPhone 5S ដូចជាខ្ញុំដែរអ្នកនរគ្នាប្រហែលជាបានឬក៏និយាយហើយនិយាយទៅយើងមិនបាច់ខ្វល់ពីអ្នកដទៃមកថាយើងអត់មានរបស់ល្អប្រយោជន៍គេអត់មានរបស់ brand ប្រយោជន៍គេអ្នកនរគ្នាកុំខ្វល់ពីសម្ដីអ្នកដទៃពេលគេនិយាយបែបហ្នឹងអ្នកនរគ្នាស្ដាប់ទៅការមើលងាយរបស់គេជាកម្លាំងចិត្តមួយដែលធ្វើឲ្យយើងកាន់តែខំប្រឹងកាន់តែស្វែងរកជ័យជំនះនៅខាងមុខទី2ដែលខ្ញុំចង់និយាយហ្នឹងគឺចង់និយាយអំពីការងារជាក្រុមឬក៏សហការគ្នាជាក្រុមខ្ញុំគិតថាអ្នកនរគ្នាកំពុងតែមើលវីដេអូហ្នឹងកំពុងតែនៅក្នុងការសិក្សាមែនបើសិនជាអ្នកនរគ្នាកំពុងនៅក្នុងការសិក្សាអ្នកនរគ្នាប្រហែលជាមានមិត្តភ័ក្តិជាច្រើនឬក៏មានដៃគូជាច្រើនដើម្បីបង្កើតវីដេអូអញ្ចឹងវាជាពេលមួយដែលល្អដែលអ្នកនរគ្នាអាចបបួលមិត្តភ័ក្តិរបស់អ្នកនរគ្នាមកចូលរួមធ្វើវីដេអូដូចជាខ្ញុំបបួលបងប្អូនស្រីរបស់ខ្ញុំហ្នឹងមកធ្វើ challenge ជាមួយខ្ញុំអញ្ចឹងអ្នកនរគ្នាក៏អាចបបួលមិត្តភ័ក្តិរបស់អ្នកនរគ្នាបបួលបងប្អូនអ្នកនរគ្នាមកធ្វើវីដេអូជាមួយអ្នកនរគ្នាដើម្បីបង្កើនភាពរីករាយនឹងផ្លៃភ្នែកកុំឲ្យយើងថតតែម្នាក់ឯងពេកគឺវីដេអូយើងអត់សូវល្អមើលទេហើយខ្ញុំគិតថាពុំមកអ្នកនរគ្នាប្រហែលជាអាចនឹងសប្បាយចិត្តចូលរួមក្នុងការថតវីដេអូជាមួយអ្នកនរគ្នាអ្នកនរគ្នាមិនបាច់ភ័យទេពេលដែលយើងពឹងគាត់ប្រហែលជាគាត់អាចនឹងជួយយើងព្រោះគាត់នឹងសប្បាយចិត្តក្នុងការជួយយើងដើម្បីបង្កើតវីដេអូជាអ្នកនរគ្នាមានមិត្តភ័ក្តិច្រើនអ្នកនរគ្នាអាចហៅពួកគាត់មកចូលរួមបានដើម្បីធ្វើការជាក្រុមឬក៏សហការគ្នាដើម្បីផលិតវីដេអូមួយចែកជូនទៅប្រជាពលរដ្ឋប្រជាជនខ្មែរយើងឬក៏មនុស្សជុំវិញពិភពលោកចំណែក step ទី3ហ្នឹងគឺការរកជំនួយពីមិត្តភ័ក្តិការរកជំនួយពីមិត្តភ័ក្តិហ្នឹងដូចជាយើងពឹងគេឬមួយដូចជាយើងខ្វះជើង tripod យើងខ្វះកាមេរ៉ាដើម្បីថតវីដេអូក៏ឧបករណ៍ផ្សេងៗទៀតដែលយើងអត់ទាន់មានលទ្ធភាពក្នុងការទិញអ្នកនរគ្នាអាចទៅពឹងមិត្តភ័ក្តិរបស់អ្នកនរគ្នាបានដែលគាត់មានលទ្ធភាពក្នុងការទិញកាមេរ៉ាជើង tripod ថាវាអាចសម្រាប់ទុកអ្នកនរគ្នានៅពេលដែលអ្នកនរគ្នាត្រូវការខ្លាំងអ្នកនរគ្នាអត់ទាន់មានលុយទិញវាអ្នកនរគ្នាខ្ចីមិត្តភ័ក្តិរបស់អ្នកនរគ្នាបានគិតថាពួកគាត់អត់ចិត្តកំណាញ់ឯងក្នុងការខ្ចីរបស់ទាំងអស់ហ្នឹងបើសិនជាពួកគាត់ចាប់ទុកយើងជាមិត្តភ័ក្តិដ៏ល្អមួយចំណែក step ទី4គឺការរៀនរលុយថ្ងៃនេះខ្ញុំក៏ធ្វើការដែរដើម្បីរលុយមកផលិតវីដេអូចែកជូនទៅអ្នកនរគ្នាទស្សនានិយាយទៅមិនមែនវីដេអូទាំងអស់គឺមិនចំណាយលុយទេគឺភាគតិចដែលយើងត្រូវចំណាយលុយទៅលើវាខ្ញុំឧទាហរណ៍មួយអាទិត្យក្រោយនេះយើងត្រូវការធ្វើ Noodle Spicy Challenge អញ្ចឹងយើងត្រូវចំណាយលុយរហូតដល់7,000ដើម្បីទិញមីមួយកញ្ចប់មកធ្វើវីដេអូអញ្ចឹងយើងក៏ត្រូវចេះរៀនរលុយដែរដើម្បីមកទិញសម្ភារៈដើម្បីទិញម្ហូបអាហារដើម្បីមកថតវីដេអូឲ្យ viewer យើងមើលនិយាយទៅរាល់ថ្ងៃនេះខ្ញុំឃើញភាគច្រើនគេរកលុយនៅក្នុង YouTube ភាគច្រើនគេរកខាងលក់ហ្គេមដាក់ Diamond ឬក៏ធ្វើអ្វីផ្សេងៗទៀតដែលពួកគាត់អាចរកលុយបានអញ្ចឹងនេះគឺជាមធ្យោបាយមួយដែលល្អដែលអ្នកនរគ្នាអាចរកលុយនៅក្នុង YouTube បានរួចចំណុចទី5គឺជាចំណុចចុងបញ្ចប់គឺ
ការសន្សំលុយខ្ញុំប្រកាសថាវីដេអូខ្លះក៏យើងត្រូវចំណាយលុយទៅលើវាដែរអញ្ចឹងយើងត្រូវតែចេះរៀនសន្សំលុយពីមួយថ្ងៃទៅមួយថ្ងៃឥឡូវនេះខ្ញុំឧទាហរណ៍ខ្ញុំដឹងថាវីដេអូខ្លះយើងត្រូវចំណាយលុយទៅលើវាដូចជាដឹងថាវីដេអូខ្លះយើងត្រូវចំណាយលុយទៅលើវាច្រើនឥឡូវនេះខ្ញុំលើកឧទាហរណ៍មួយអាទិត្យក្រោយនេះខ្ញុំត្រូវធ្វើវីដេអូមុខបាំងវីដេអូមួយនេះគឺខ្ញុំត្រូវចំណាយលុយរហូតដល់ 15,000 រៀលអញ្ចឹងយ៉ាងតិចណាស់មួយថ្ងៃយើងត្រូវសន្សំរហូតដល់2500បើសិនជាយើងអាចមានលុយទៅដល់2500ទៅបើសិនជាអ្នកទាំងអស់គ្នាស្រឡាញ់ក្នុងការធ្វើវីដេអូចង់ឲ្យគេស្គាល់អ្នកទាំងអស់គ្នាច្រើនអ្នកទាំងអស់គ្នាប្រហែលជាអាចធ្វើបានហើយ5 step ហ្នឹងគឺងាយងាយមែនទែនចំពោះអ្នកដែលគ្មានលុយក្នុងការធ្វើ YouTube ហ្នឹងហើយអ្នកទាំងអស់គ្នាវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ពី step ទាំង5របស់ខ្ញុំបើសិនជាមានកន្លែងណាខុសឆ្គងឬក៏ខ្ញុំនិយាយខុសនៅក្នុងវីដេអូហ្នឹងខ្ញុំសូមអធ្យាស្រ័យក្នុងវីដេអូហ្នឹងផងហ្នឹងហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏មានសំណួរណាសួរមកកាន់ខ្ញុំអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមបានខ្ញុំនឹងខំប្រឹងស្រាវជ្រាវចម្លើយចែកជូនទៅអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាបានយល់ទាំងអស់គ្នាយាយ guys អញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងឯងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តវីដេអូរបស់ខ្ញុំអញ្ចឹងពីខ្ញុំត្រង់ live ចាំជួបគ្នាវីដេអូក្រោយអរគុណច្រើនចំពោះការតាមដានវីដេអូនេះ bye bye Don't jump.